សួស្តីបងក្លាខ្មោចតាបងឯងមកពីណាដែរថ្ងៃនេះថ្ងៃហ្នឹងខ្ញុំនាំបងឯងទៅស៊ីសុខយេខ្ញុំនាំបងឯងទៅស៊ីអាហារប៊ូហ្វេនៅឯគិនមច្ឆាបងឯងទៅនេះបងសិនណាបងឯងទៅខ្ញុំនឹងនាំបងឯងទៅមើលឆ្កែពាក់គ្នាល្បងអូអត់មិនអីខ្ញុំនាំបងទៅមើលឆ្កែពាក់គ្នាអូខេអញខំមើលឆ្កែពាក់គ្នាយូរហើយតែខ្លាចឆ្កែនឹងមកខំអីណាឥឡូវចេះហើយយើងនាំមានពួននៅលើចុងឆ្វាយមកហ่ะពួកអីមិនឆានឹងមានចុងឆ្វាយអចុងយើងពួកអីចុងឆ្វាយមើលឆ្កែវាក់គ្នាណាបាទអូខេល្មមចាំនាំមើលលបងចាំនាំលបងទៅមើលឆ្កែវាក់គ្នាតោះឲ្យយើងធ្វើដំណើរទៅត្រឡប់មនុស្សមួយមើលឥឡូវចេះខ្ញុំខោះទៅមុនបងឯងចាំខោះទៅក្រោយខោះឲ្យស្រួលបួលប្រយ័ត្នតាក់មេឆ្វាយអ่ะល្មមអូអញដឹងហើយអញបាច់ភ័យឯងអញខោះអត់អញខោះឲ្យមុនលីខោះខោះលីច្រឡំចូលលំគូតគូដល់កោអាជ្រុកទឹកចង់អបអាឥឡូវអញខោះមើលហើយសារនេះលីខោះចូលលំគូតគូទៀតហើយយេអាអាអាតាប៉ានេះយើងបានមើលកែពេលគ្នាហើយអម៉ាអម៉ាបានលបងបានឥឡូវចេះយើងទៅចាំលបលងគេយេអាអាគេចិត្តមានមនុស្សដើមមួយលបងតោះលបងខ្ញុំរកឡៃពួនសិនបើបើលបងខ្ញុំនៅលើចុងស្វាយលបងអូអូខេចង់យើងក៏នៅចាំលើចុងស្វាយដែរយេថ្ងៃនេះអញណាត់សង្សាមកអង្គុយលេងនៅក្បែរគៀនវិសាតែអញ្ចឹងថាគេមកម៉ងម៉ាស់នេះអញខ្លាចតាខ្មោចលោវើយអាវ៉ាលោនេះរឿងព្រោះយវល់ព្រោះយវល់អីលឺម្លេះឆ្កែព្រុសទៀតទេបងតើបងទៅណាដែរខ្ញុំថ្ងៃនេះឃ្លានបាយខ្លាំងណាស់តើបងឈួរអ្វីទៅឥឡូវបងកំពុងធ្វើអីហើយចាំណាគេនឹងចូលស្រីសាអាការីញ៉ែមួយសិនអូអូនបងឈ្មោះអាពីវអីអូនឯងមកពីណាដែរយប់មកនេះហើយម៉ោង2:10ជួបឯងមកពីណាអីយ៉ាប៉ាកែវណៃនៅចិត្តនេះតៃឥឡូវចេះទៅអូនឯងព្រមស្រឡាញ់បងទៅចាំបងនាំណៃទៅមើលស្កាយពេលគ្នាអូនចាបងចឹងយើងទៅអង្គុយនៅកន្លែងមច្ឆាទៅអើយើងចាំមើលឆ្កែតែគ្នាពីរនាក់ណាបងអូខេអូនអូខេអូនបងរត់ដែរអញ្ចឹងតោះឥឡូវយើងដើរទៅគេនោះមកណាចាំលោមើលឆ្កែអូថ្ងៃនេះមិនដឹងជាពេលប៉ុណ្ណឹងអរទេវើយ៉ាអញថាមករត់ចាក់ឆ្នាំ560ជុលឥឡូវដល់វិញនៅពេទ្យអត់អឺពេទ្យអាពេទ្យអាពេទ្យហើយចេញនេះតិចមើលអូអាប្រញអាពីវឯងមកវិញណាយីអានេះអូយស្រែកលេវឡាលោឡាយពេញកន្លែងពេទ្យហ្នឹងអានេះហើយមានកាយមែនតែបច្ចាក់ឆ្នាំអើអញបច្ចាក់ឆ្នាំអានេះវើយឯងសួរច្រើនម៉ែអញមកពេទ្យវាមិនដែរមកដើរបរិហាញម៉ូតអានេះវៃអញមកពេទ្យអញបច្ចាក់ឆ្នាំហ្នឹងឯងយីយកមជុលមកចាញ់ហៅខ្ញុំជុលអោចាំអញយកមជុលចាក់អានេះវៃឥឡូវដេកដេកយកសិនអូយអាចាំមកអាពេទ្យអាអើចាំអញដេកឯងយំចូលមកលឿនបុយកុំយូរពេកអញព្រោះជួយអញហើយឃ្លានបាយទៀតបុយ
Trời ơi, à pê đấy, như tao dù dù mẹ anh như chơi phòng đó là. Bắt cá đi anh đi vơi, tao bắt bọc màu chăng à. Cá đi được kêu với nhầy ba pê. Anh dù à, chạy, anh chia với nhầy. Tại bình nè à, dùm bàn bà rô ai xì hơi. Khang xì ai chăng bì rồi xăm hơi. Lâu đi dùm bàn bà đọc kêu bông tiêu. Nâng tha bông tiêu của cái này ở xì lá đi. Ô, mình sao phải kì bị đống này. Hãy để xì xanh, bông khí rồi.